អូខេសួស្តីពុកម៉ែបងប្អូនអ្នកនេះស្វាគមន៍មកកាន់ Channel KX Money Online អូខេនៅថ្ងៃនេះដែរខ្ញុំមាន website ថ្មីទៀតណាហើយនៅចង់ចេញលេខពុកម៉ែបងប្អូនអ្នកនេះទៅការរកលុយ free ណាស់ website ហ្នឹងគឺទៅការដាក់លុយចយបានទេគឺយើងរកលុយ free ជាមួយ website ហ្នឹងអូខេហ្នឹងហើយតើឥឡូវកុំឲ្យខាត់ពេលយូរបើសិនជាពុកម៉ែបងប្អូនអ្នកនេះចូលចិត្តរកលុយ free អាចចុច link នៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំដាក់ link ឲ្យពុកម៉ែបងប្អូនចុចចូលមកដល់ឡើយហ្នឹងអូខេហ្នឹងហើយគឺសម្រាប់តែពុកម៉ែបងប្អូនដែលគាត់ចូលចិត្តរកទេអញ្ចឹងគឺពុកម៉ែបងប្អូនខ្លះក៏អត់ចង់រកអូខេណាយមិនបាច់ចុចក៏បានដែរអត់បញ្ហាទេហ្នឹងហើយអូខេតើឥឡូវកុំឲ្យខាត់ពេកយូរចុចឡាយនេះដើម្បីចោះឈ្មោះទាំងអស់គ្នាអូខេហ្នឹងហើយឥឡូវយើងប្រាប់ពីរបៀបចោះឈ្មោះទី1គឺពុកម៉ែបងប្អូនទាំងអស់គ្នាដាក់ឈ្មោះមកទី2គឺ Gmail ប្រហងហើយទី3គឺ password ទី4ក៏ password ដែរ password ទី3ហើយទី4ហ្នឹងគឺដូចគ្នាហើយ create account ទូចនេះមួយមកហើយយកលេខប្រមាណនេះយើងដាក់ក្នុងកឡោនេះមកអូខេហើយចុចនេះពាក្យខាងក្រោមនេះមកនៃការចុចឈ្មោះគឺមានតែប៉ុណ្្នឹងទេហើយយើងយក Gmail យើងយក Gmail ហើយ password ហ្នឹងយកមកដាក់ឡើងនឹងមកដើម្បីចូលទៅក្នុងនេះចូលទៅក្នុង website វិញណាអូខេហ្នឹងហើយតើឡើយខ្ញុំសូមចុចចូលតែម្ដងព្រោះថាខ្ញុំបានដាក់ Gmail ស្រាប់ហើយអូខេហ្នឹងហើយតំបងគឺគេ free ចំនួនកន្លែងនេះគឺ free 5,000 កសម្រាប់យើងទិញ free អូខេដោយសារតែខ្ញុំបានទិញមិញហើយហើយឥឡូវសូមចុចកឡោនទី2នៅខាងលើហ្នឹងមកហ្នឹងហើយគឺយើងសូមមើលកន្លែងនេះទាំងអស់គ្នានេះឡាននេះខ្ញុំទិញបាន1ហើយអូខេគឺ free បាន15,000ហ្នឹងតែអញ្ចឹងខ្ញុំធ្វើការទិញបាន6ហ្នឹងទេអញ្ចឹងចង់នឹងថារើ free មិនរើ free យើងត្រូវមើលឡាននេះដែរនេះគឺវាលោតឡាននេះគឺយើងអាចរើ free បានហើយជាមួយ website ហ្នឹងអូខេនេះអញ្ចឹងខាងលើលេខកូដpay year របស់យើងមកហើយអានេះចំនួន100រូបមក100រូបរបស់គេកន្លែងអាខាងលើគេកំណត់ហើយអាទី2គឺ100រូបដែលយើងរកបានពី website វិញហ្នឹងហើយយើងអាចដកបានអូខេហ្នឹងហើយតើឥឡូវយើងទៅធ្វើការរើ free ទៀតយើងធ្វើការរើកាក់ free អូខេយើងចុចកន្លែងមាញ់ហើយយើងសូមចុចកន្លែងនេះតែហើយចាំតិចទៅដោយសារស្វាវា slow តិចអូខេខ្ញុំបាន14នេះអូខេបាន14ហើយសូមចុចក្លោនលេខ5ហ្នឹងដែរឥឡូវសូមចុចធ្វើការនៅបាន1នេះអូខេឃើញឡើងឯងនៅកន្លែងនេះមិញ0ទេឥឡូវឡើងបាន15អ
អូកាយអូខេជាមួយនឹងការរកហ្វ្រីគឺងាយងាយស្រួលទេនឹងហើយណៃជាមួយនឹងការរកហ្វ្រីជាមួយ website ហ្នឹងគឺមានតែប៉ុណ្្នឹងសម្រាប់ការចែកមេលពុកម៉ែបងប្អូនបងប្អូនអូខេណងៃបើសិនជាមានកំហុសខុសឆ្គងអីណាសូមអធិស្ឋានផងអូខេណងៃអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like ហើយជួយ subscribe អ្នកមួយផងហើយដាក់សញ្ញាហ្នឹងដើម្បីទទួលបានវីដេអូដែរថ្មីៗអូខេជួបគ្នានៅវីដេអូក្រោយ